ពូថោអាពុក បាទអូខេសួស្តីជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមកអឺស្រុកសំឡូតបាទមកបបក់ត្រីជាមួយប្រូក្លឹងជាមួយនឹងដុំខាស្គីងនេះបងប្អូនណាថ្ងៃនេះអឺយកមកបបក់ត្រីនៅក្នុងនៅនៅនៅព្រៃ បានយូរ នេះនេះសទូចយើងគឺដុំខាស្គីង អើយពាក់កៅសាបាបណាស់ដែរគួរណាមកបក់ត្រីស្ទូចត្រីក្បាច់ មើលដុំដុំដងហ្មងដង ដងអឺ2000 ពីវល់ទៅចុះអឺអឺដុំ ដុំអីមានអានេះគេមកហៅដុំខៅប៉ោត ប៉ោត ប៉ោតហ្នឹងបើជើងលួចគេ តែមើលទៅបានត្រីហ្នឹងមើលទៅចិត្ត បាន មកស្ទូចដល់សឡូតបងប្អូនបាទ ហើយយើងចូលប្រឡងធំ វាឥឡូវតោះតើមើលទៅទស្សនាត្រី ថ្ងៃនេះនិយាយអីបងប្អូនអានៅកន្លែងតំបន់ដាច់ដាច់សយាអញ្ចឹងហើយណាមួយឥឡូវម៉ោង6ល្ងាចបងប្អូនចិត្តយប់អីអញ្ចឹងទៅយើងមិនដឹងទៅរកអីមកហូបញ៉ាំវិញណានេះក៏សម្រេចចិត្តមកស្ទូចត្រីបងប្អូនបកត្រី មកឃើញរឿងអាកូនមន់ក្រោយ ហើយមានសេវាលេងបងប្អូនអត់មានសេវាលេងទេនេះបានទូរស័ព្ទបានថតវីដេអូអត់មានសេវាលេងមូសខោមបងមូសប្រពន្ធរយមូស ឯអាកូនមន់ នួនកុំធ្វើអញ្ចឹងឯណាបើសិនជានួនពិតជាមិនបានធ្វើរឿងទាំងអស់ហ្នឹងមែនណាយើងត្រឡប់ទៅផ្ទះនិយាយគ្នា អត់ទេខ្ញុំទៅទេបងស្រាមិនខត់ខ្ញុំទេលេង នួន ខ្ញុំទៅ ប្រាប់បងទៅណា មិនខត់ខ្ញុំទេលេងខ្ញុំទៅ យ៉ា ហើយធ្វើម៉េច ឲ្យធ្វើខ្លួនឯងទៅធ្វើខ្លួនឯង ឲ្យទៅ ទៅមក ធ្វើអើយអើយអើយ ចូលបាទ វេទនាតើបាយហិតបផោមទូកអូប បើយើងទៅសាប់ថតពីនេះ ក៏តែ អៀវវាអៀវវាអៀវវាពីក្រោយអៀវវាពីក្រោយអៀវអៀវពីក្រោយចា បាទដល់ងើបឈរមកហើយ អីគេធ្វើតុនអញ្ចឹងឯងតុនមើលខ្លួនបាត់មកតែដឹងទេត អូខេបងប្អូន ហើយយើងចង់ អឺ កន្លែងណាទៀត នេះអីគេ ចាំហើយ តួគេឡើងតួ ចេញដាក់កាយ៉ៅមុខ11សោះ គេឡើងតួ BL គេអូ ក្រោមភ្នែកអូនមួយ អូ បងនេះនេះ អានេះប្លង់គេផាត់មុខគេផាត់មុខខ្មោចធ្លាក់ពីលើជ្រោះបែកមុខបែកមាត់គេថាគេប្រុសស្អាតហ៎បងប្អូនបាទហើយមុខដូច ណាវិថាទេ អឺហ្នឹងដាក់ខៀវតិចតិចទៅ មិនច្បាស់ឲ្យតែអូនគាត់ថា បងប្អូននៅឃើញនៅក្នុងបងប្អូនឃើញនៅក្នុងរឿងអីគេមិនស្នាគាត់និយាយប្រូនិយាយអីឡយបងប្អូនចាំមើលតែក្រៅឆាកហ្នឹងគាត់ពពពពពពពយ៉ាងម៉េចចាំខ្ញុំថតឲ្យមើលហើយអាប្លង់គាត់បឺតមាត់គ្នាជាមួយតួប្រុសហ្នឹងចាំមើលខ្ញុំថតឲ្យមើលត្រង់មកថត ថាអ្នកអ្នក ត្រង់មកថតត្រូវមកឲ្យលឿនទៅខ្ញុំអ្នកនិយាយតែយើងស្ងាត់មកឲ្យគេផាត់ឲ្យហើយហើយត្រង់មកថតត្រូវមកប្លង់មកប្លង់ហ្នឹងកាមេរ៉ាវេទនាណា មែន បងប្អូនឲ្យបងប្អូនឃើញក្នុងរឿងហ្នឹងបងស្នាអ៊ូបងប្អូនចង់និយាយថាខ្ញុំ បង ឥឡូវនេះ តួ ឡែត Net piece អឺ I go too far បងស្នា អត់ថតថតទុកមើលខ្លួនឯងថតទុកមើលខ្លួនឯង ផលនៅក្នុងអេសម៉ែ ផុសក្នុង Twitter បងប្រុសខ្ញុំតាម លើថាអឺ ខ្ញុំឲ្យដ្រូមួយ ពូថោអាពុក អាគាត់នេះអឺ action